ចប់ហើយបងប្អូនទាំងអស់គ្នាអើយមកបាក់ស្នាលើកទី1ស្រាប់តែម៉ូតូខូចបងប្អូនទាំងអស់គ្នាថ្ងៃមុនហ្នឹងមិនថងជាថ្ងៃទីប្រហែលទេពួកម៉ាក់ខ្ញុំក៏បានបបួលខ្ញុំទៅកាត់ត្រួយចន្ទទេអញ្ចឹងណាហើយខ្ញុំអត់ចេះកាត់ទេហើយពួកម៉ាក់ខ្ញុំក៏ប្រាប់ថាចាំឯងបរៀនហើយមនុស្សខ្ញុំមិនចេះទៅទនេផងក៏បានសម្រេចចិត្តថាទៅកាត់តែហ្មងទៅហើយជិះទៅបានហួសផ្សារកវ៉ាបានមួយផ្លេតក៏ម៉ូតូដាច់ខ្សែពៀនបងប្អូនទាំងអស់គ្នានិយាយរួមទៅអាចថាសណាងដែរជាម៉ូតូហឺវ៉ាឡានហ្នឹងតែមូលងឿងទៅវាទៅលេងមុខអញ្ចឹងណាបងប្អូនទាំងអស់គ្នាក៏សម្រេចចិត្តថាបតាទៅហើជាងទៅហើយយើងបតាពីកវ៉ាមកដល់បាក់ស្នាបងប្អូនបានមានជាងហើយចូលជាងមិនមែនជាងតែមួយបងប្អូនចេញពីជាងមួយហើយចូលជាងមួយទៀតដោយសារតែធ្វើជាងមួយហើយវាអត់តន់ល្អអញ្ចឹងណាហើយឥឡូវយើងជិះមកតាមផ្លូវនេះដល់ពុកអំបិលជិះមកនឹងចំគេធ្វើផ្លូវទៀតនិយាយទៅផ្លូវពិបាកដែរតាមផ្លូវហើយឥឡូវយើងជិះហួសកំពង់អំបិលទៀតដល់ភ្នំរាំងបងប្អូនទាំងអស់គ្នាគេថាកែងរាំងគេខ្ញុំអត់សូវច្បាស់ដែរគេថាកែងភ្នំរាំងមិនដឹងថាកែងរាំងមិនដឹងទេប៉ុន្តែនេះគឺជាភ្នំរាំងបងប្អូនខ្ញុំសាកសួរគេទៅអញ្ចឹងណាហើយកន្លែងដែលយើងត្រូវទៅកាត់នឹងគឺនៅភូមិតាពាំងផ្ដៅទាំងអស់គ្នាបងប្អូនណាស្គាល់ខ្លះជួយខមមិនប្រាប់ផងហើយនេះគឺជាសាលាបឋមតាពាំងផ្ដៅបងប្អូនទាំងអស់គ្នាហើយនៅភូមិនេះដែរគឺនៅលំបើលទេបងប្អូនអើយហើយឥឡូវនេះយើងបានមកដល់ចកាបានមើលកន្លែងចកាមួយប៉ុន្តែដោយសារដើមវាយូរឆ្នាំអញ្ចឹងណាអញ្ចឹងគឺមើលអត់ត្រូវទេអត់មានត្រួយល្អអញ្ចឹងហើយនៅពេលដែលយើងមើលអត់ត្រូវអញ្ចឹងទៅក៏ម្ចាស់គាត់បាននាំទៅមកកន្លែងទៀតចកាហ្នឹងគឺយើងឆ្ងាយដែរគឺផ្លូវហ្នឹងឆ្លងស្ពានឆ្លងស្ទឹងមិនទេបងប្អូនខ្លះគេហៅថាអូបង្រុងអញ្ចឹងណាស្ពានអូបង្រុងអញ្ចឹងទៅឥឡូវយើងបានមកដល់ចកាហើយសន្ទីនេះដែរប្រហែលជា2ខួបអីទេបងប្អូននិយាយទៅមកកាត់ហ្មងហើយខ្ញុំលើកទី1ដែលបានមកកាត់ត្រួយមួយពុកម៉ាក់ខ្ញុំហើយយើងកាត់ហើយប្រហែលជាម៉ោង7:03គឺយើងនឹងគ្នាសម្រាប់ជាងថាមកផ្ទះអញ្ចឹងណាហើយក៏ចប់រៀបចំរាប់ដើម្បីឲ្យម្ចាស់គេគិតលុយអញ្ចឹងណាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេ